Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wa bihi nasta'in wa la haula wa la quwata illa billahil aliyyil azim. Amma ba'. Assalamualaikum warahmatullahi wabarakatuh. Bapak kaum muslimin muslimat citi kerup nang citi rab'an. Hadis yang cang rumlek ya di ka rumlek របស់ ខ្ញុំ មក ចំពោះ បងប្អូន យើង ទាំង អស់ គ្នា ឲ្យ បាន យល់ កាន់ តែ ច្បាស់ តកតោ នឹង ការ ចូល ផ្ទះ របស់ យើង ជាមួយ នឹង ការ រំលឹក ឈ្មោះ របស់ យើង ទៅ ចំពោះ អល់ឡោះ សុបហានាតាអាឡា ក៏ ដូច ពេល ដែល យើង ចេញ ពី ផ្ទះ របស់ យើង អញ្ចឹង សុន្នះ នាប៊ី សល្លល្លោហ៍ អាឡៃហ៊ី វ៉ាសាឡាម លោក តែង តែ បង្រៀន យើង ឲ្យ យើង មាន ការ សូត្រ ការ នឹក របស់ យើង មក ចំពោះ អល់ឡោះ សុបហានាតាអាឡា ពេល ដែល យើង ចាក់ ចេញ ពី លំនៅ ឋាន ក៏ ដូច ពេល ដែល យើង ចូល ផ្ទះ របស់ យើង ក៏ប៉ុន្តែ ខ្ញុំ ចង់ លើក នៅ ទី នេះ ចង់ លើក ឡើង នៅ ទី នេះ គឺ អ្វី ដែល យើង ចូល ផ្ទះ របស់ យើង តើ យើង ធ្វើ អ្វី ខ្លះ ឬ ក៏ យើង មក ដល់ យើង ចូល ដោយ អត់ បាន រំលឹក ឈ្មោះ អល់ឡោះ ឬ ក៏ យើង ត្រូវ រំលឹក ឈ្មោះ អល់ឡោះ នៅ កន្លែង នេះ យើង ដឹង ហើយ ថា សុន្នះ នាប៊ី សល្លល្លោហ៍ សាឡាម តាំង ពី យើង ចេញ ពី ផ្ទះ នាប៊ី តែង តែ ឲ្យ យើង ដូអា សូម ពី អល់ឡោះ សុបហានាហ៊ូ វ៉ាតាអាឡា ជាមួយ នឹង សូត្រ ថា បិស្មិល្លាហ៊ តវ៉ាក់កលទុ អាឡាឡោះ wala haula wala quwwata illa billah ya hadis rawahu abu daud wa tirmizi ចឹង នឹង ឈ្មោះ របស់ អល់ឡោះ ស្មាតាឡា ដែល យើង ខ្ញុំ ឯង បាន ប្រគល់ ខ្លួន មក ចំពោះ អល់ឡោះ ស្បហានាតាឡា ខ្ញុំ មិន មែន ខ្លាំង ខ្ញុំ ហើយ ខ្ញុំ ទេ មាន តែ អល់ឡោះ ស្បហានាតាឡា ជា អ្នក ដែល ខ្លាំង ពូកែ នេះ ពេល ដែល យើង ចេញ ពី ផ្ទះ យើង នឹក ឃើញ ឈ្មោះ អល់ឡោះ តាឡា ក៏ ដូច្នោះ ដែរ ពេល ដែល យើង ចូល ផ្ទះ របស់ យើង ពេល ដែល យើង ចូល ផ្ទះ របស់ យើង ក៏ សុន្នាត ហើយ នឹង គឺ ជា សុន្នះ នាប៊ី សល្លល្លោហ៍ អាឡៃហ៊ី វ៉ាសាឡាម បាន បង្រៀន យើង ឲ្យ យើង សូត្រ ឲ្យ យើង នឹក ទៅ ចំពោះ អល់ឡោះ ស្បហានាតាឡា ពេល ដែល យើង ចូល ផ្ទះ ពី ព្រោះ យើង ដើរ ចេញ ទៅ ខាង ក្រៅ វា តែង តែ មាន ឆៃតាន ឆ្លៀត ឱកាស ដើរ ជាមួយ យើង មិត្តភក្តិ ជាមួយ យើង អូស ទាញ យើង ហើយ ដូច្នោះ ហើយ ពេល ដែល យើង ចូល លំនៅ ឋាន របស់ យើង វិញ គឺ មាន ការ រំលឹក មាន ការ ណែនាំ អំពី នាប៊ី សល្លល្លោហ៍ អាឡៃហ្វ៉ាសាឡាម ធ្វើ យ៉ាង ណា ឲ្យ យើង ការ ពារ ខ្លួន របស់ យើង អំពី បិសាច ឆៃតាន ដែល វា នឹង អូស ទាញ យើង មួក យើង ធ្វើ ឲ្យ យើង ធ្លាក់ ទៅ ក្នុង នរក របស់ អល់ឡោះ ស្បហានាតាឡា ណាអូស បិលឡាហ៍ មិន សាលិក ដូច្នោះ hadis dan nabi sallallahu alaihi wasallam បាន បញ្ជាក់ ពេល ដែល យើង ចូល ផ្ទះ របស់ យើង ឬ ក៏ លំនៅ ឋាន របស់ យើង ឲ្យ យើង សូត្រ បិស្មិល្លាហ៍ វ៉ាឡាជ្នា វ៉ា បិស្មិល្លាហ៍ ខារ៉ាជ្នា វ៉ា 'ឡាឡ្លាហ៊ី រ៉ាប់បានា តវ៉ាក់ខលណា វ៉ា 'ឡាឡ្លាហ៊ី រ៉ាប់បានា តវ៉ាក់ខលណា អញ្ចឹង នេះ គឺ ជា សុន្នះ នាប៊ី sallallahu alaihi wasallam ឲ្យ យើង ទាំង អស់ គ្នា តែង តែ សូត្រ រំលឹក ឈ្មោះ អល់ឡោះ តាអាឡា ពេល ដែល យើង មក ផ្ទះ របស់ យើង ពេល ដែល យើង បាន ចូល ផ្ទះ របស់ យើង យើង នឹក ទៅ ឃើញ ឈ្មោះ អល់ឡោះ សុបហានាតាអាឡា ការ ចេញ នឹក ឃើញ របស់ យើង ទៅ ចំពោះ អល់ឡោះ ការ ចូល មក វិញ យើង នឹក ឃើញ ទៅ ចំពោះ អល់ឡោះ តាអាឡា ហើយ យើង នឹង មាន ការ ប្រគល់ ហា តវ៉ាក់កល ចំពោះ អល់ឡោះ សុបហានាតាអាឡា ដែល ជា ម្ចាស់ របស់ យើង ដូច្នោះ ហើយ បាន ជា នាប៊ី សល្លល្លោហ៍ អាឡៃហ៊ី វ៉ាសាឡាម បាន បញ្ជាក់ នៅ ក្នុង ហាឌីស មួយ ហាឌីស អំពី ជាបីត រ៉ាឌីយ៉ាឡោហ៍ អាន់ហ៊ូ កាឡា អំពី ជាបីត ដែល អល់ឡោះ តាអាឡា រេដ ចំពោះ គាត់ គាត់ បាន និយាយ ថា សមិទ្ធ រ៉ាស៊ូលឡោះ សល្លល្លោហ៍ អាឡៃហ៊ី វ៉ាសាឡាម យ៉ាកូល ខ្ញុំ បាន ឮ រ៉ាស៊ូលឡោះ សល្លល្លោហ៍ អាឡៃហ៊ី វ៉ាសាឡាម លោក បាន មាន ប្រសាសន៍ ថា ឥដា ដាខាឡ រ៉ាជុលុ បៃតាហ៊ុ ពេល ណា បុរស មួយ អ្នក មួយ អ្នក ពេល ណា បុគ្គល ណា មួយ អ្នក មួយ អ្នក ដែល គាត់ ចូល ផ្ទះ របស់ គាត់ ឬ ក៏ លំនៅ ឋាន របស់ គាត់ ហ្វាសាការ៉ាឡោហ តាអាឡា ឥនដ ឌូឃូលិ ហើយ បុរស នោះ ជន នោះ ក៏ បាន សូត្រ ឈ្មោះ អល់ឡោះ តាអាឡា ក៏ បាន សូត្រ ឌូអា បន្ទាប់ ពី គាត់ ឲ្យ សាឡាម អស្សាឡាមុ អាឡៃគុម រ៉ាហ្មាតុល្លាហ៍ វ៉ បារកាតុ ហើយ នឹង គាត់ សូត្រ ឌូអា ចូល ផ្ទះ របស់ គាត់ បិស្មិល្លាហ៊ី វ៉ាឡាជ្នា វ៉ បិស្មិល្លាហ៊ី ខារ៉ាជ្នា វ៉ អាឡាឡ្លាហ៊ី រ៉ាប់បានា តវ៉ាក់កលណា គាត់ សូត្រ ឌូអា ហ្នឹង អញ្ចឹង ពេល ដែល គាត់ រំលឹក ឈ្មោះ អល់ឡោះ តាអាឡា ពេល ដែល គាត់ ចូល វ៉ា ឥនដ ត'ឡាមីហ៊ី ហើយ ពេល ដែល គាត់ ហូប ចំណី អាហារ គាត់ សូត្រ បិស្មិល្លាហ៍ សូត្រ បិស្មិល្លាហ៍ ហើយ គាត់ ហូប បាយ ឬ ក៏ គាត់ ឌូអា ថែម ទៀត អល់ឡោះ មបារិក លានា ហ្វីម៉ា អតីតណា អល់ឡោះ មបារិក លានា ហ្វីម៉ា រ៉ាហ្សាក់តណា វ៉ាគីណា អាហ្សាបាណាត ឬ ក៏ គាត់ សូត្រ ឌូអា ផ្សេង ផ្សេង ពេល ដែល គាត់ ហូប ចំណី អាហារ ពេល ដែល គាត់ នឹក ឈ្មោះ អល់ឡោះ ពេល ដែល គាត់ ឲ្យ សាឡាម ពេល គាត់ ឌូអា ចូល ផ្ទះ របស់ គាត់ ពេល ដែល គាត់ ហូប បាយ គាត់ សូត្រ ឌូអា គាត់ នឹក ទៅ ចំពោះ អល់ឡោះ ស្បហានាតា អាឡា កាល ឆៃតានុ លី អស្ហាប៊ី ឆៃតាន ក៏ បាន និយាយ ទៅ កាន់ គ្នា របស់ វា មិត្តភក្តិ របស់ វា ឆៃតាន ដែល ឆៃតាន មាន ឯង គឺ ជា បិសាច យ៉ា ដែល តែង តែ
cha chao jeung da taeng tae bongvuk jeung mui nae vie ban nyei to kan mot bos vie tha la ma bi ta lakum wala asha khmien kalaing de te samrap pu ne hai ko khmien chmnai aha dae samrap pu ne ai no yup ni no thai ni wa idha dakhala falam yazkurillah ta'ala inda dukhulih hai pe na borah mui ne mne bokol mui ne mne kot chou teh bos kot pe nu kot ot man sout ឬក៏ ក៏បានឲ្យសាឡាម ពេលដែលគាត់ចូលលំនៅឋានរបស់គាត់ ឬក៏គាត់ចូលផ្ទះរបស់គាត់ ក៏លឈៃតានុ ឆៃតានក៏បាននិយាយថា អត្រកទុមុលមាបីតា ពួកអ្នកឯងទាំងអស់គ្នាមានកន្លែងដេកហើយយប់នេះ មានកន្លែងស្នាក់នៅហើយ វ៉ៃឡាម យេស្គូរីឡាហ តាអាឡា ឥន្ដ តូអាមី ហើយពេលណាបុគ្គលណាមួយអ្នកមួយអ្នក ជនណាមួយអ្នកមួយអ្នក ដែលគាត់អត់បានសូត្រទៀត ពេលដែលគាត់ហូបចំណីអាហារ ក៏ បាននិយាយឲ្យឆៃតានថា អត្រកទុមុល មាបីតា វល អាសា អ្នកឯងបានកន្លែងស្នាក់នៅ ហើយក៏អ្នកឯងបានចំណីអាហារនៅយប់នេះដែរ ហាឌីស រ៉ាវហុល មូស្លីម ដូច្នោះ នេះ បើសិនជាយើងធ្វេសប្រហែស បើសិនជាយើងមិនបានយកចិត្តទុកដាក់ ឆៃតាននឹងអូសទាញយើង ឆៃតាននឹងមកដេកជាមួយយើង ឆៃតាននឹងហូបជាមួយយើង ឆៃតាននឹងឆាឆៅយើង រហូតដល់ពេលដែលយើងរួមរាក់កដោចអស់ រួមដំណេក ជាមួយនឹងព្រះរាជាបើយើងអត់បានដូអានឹកទៅពីអល់ឡោះស៊ុបហានវតាអាឡាវានឹងរួមដំណេកជាមួយយើងហើយនឹងវានឹងឆាឆៅកូនរបស់យើងពេលដែលវាកើតមកមិនអាយអញ្ចឹងក៏ស៊ុនណាត់ឲ្យយើងសូត្រណាឲ្យយើងសូត្រដើម្បីឲ្យជិះវាងអំពីឆៃតានពេលដែលយើងដេកជាមួយគ្រួសាររបស់យើងគឺមានដូអាដែលនាប៊ីសុលឡោះសាឡាមឲ្យយើងដូអាអល់ឡោហ៊ុមម៉ាជិនណាប៊ីសុលឡោះសាឡាមម៉ារ៉ាហ្សាក់តាណា យ៉ាអល់ឡោះសូមឲ្យពួកយើងខ្ញុំឆ្ងាយអំពីឆៃតាន់ហើយសូមអល់ឡោះសុបហានាហ៊ូវតាអាឡាឲ្យរិស្គីឲ្យពួកយើងខ្ញុំផងចុះដើម្បីឲ្យយើងពួកយើងខ្ញុំឆ្ងាយអំពីឆៃតាន់នេះអ្វីដែលណាប៊ីយើងមូហាម៉ាត់សល្លល្លោះអាឡៃហ៊ីវ៉ាសាឡាមលោកគាត់បានដឹងគាត់បានដឹងអំពីការអូសទាញរបស់ឆៃតាន់មីណៃគ្រប់ពេលវេលាហើយដូច្នោះហើយណាប៊ីតែងតែបង្រៀនយើង អ្ហាអយើងសូត្រភ្ញាក់ពីដេកអល់ហាំឌុលឡាហ៊ីឡាហ៊ីអះយ៉ានាបាដាម៉ាម៉ាតណាវ៉ៃលៃនូសូតអាឌូអាចង់ដេកអាប៊ីស្មិកអល់ឡោះម៉ាមូទូវ៉ាអះយ៉ាឬក៏ប៊ីស្មិកអល់ឡោះម៉ាអះយ៉ាវ៉ាមូតអញ្ចឹងទាំងអស់មានឯងគឺមានការដូអារបស់យើងការសូត្ររបស់យើងទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងដូអាច្រើនណាស់យ៉ាដូអាសំលៀកបំពាក់ដូអាចូលម៉ាសាត់ដូអាចេញពីម៉ាសាត់ដូអាចូលបន្ទ
dua sắp chia ca bổng riêng rồi bỏ nạp với dưỡng Muhammad sallallahu alaihi wasallam thua dưỡng là ở dưỡng mình là ai khai chi nẹ đài mu'min mu'mina salih rika salihat tôi dùng bộ Allah subhanahu wa ta'ala cho nên alhamdulillah thằng ngày ta bình thường insyaallah yang mình phải nung chụp nên việc khai tiết đâm bay thua dưỡng là ở dưỡng cần tài bà xa là nè ca rùh nâu bà dưỡng cần tài iman khlang-lang tôi dùng bộ Allah subhanahu wa ta'ala أقول قولي هذا وأستغفر الله لي ولكم وأستغفره إنه هو الغفور الرحيم